ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណកម្មវិធីព័ត៌មានដោយសារពិសេសគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាទទួលស្គាល់បេក្ខជនតំណាងរាស្ត្រថ្មីចំនួន44រូបជំនួសឲ្យតំណាងរាស្ត្រអតីតបកសង្គ្រោះជាតិមេធាវីលោកកឹមសុខាថាសំណួររបស់ចៅក្រមស៊ើបសួរដាក់បន្ទុកលើកូនក្តីតុលាការកំពូលនឹងប្រកាសសាលដីការឿងជេរប្រមាថអាជ្ញាធររបស់ស្ត្រីបង្កក់4នាក់នៅថ្ងៃទី8ខែធ្នូនៅអារ៉ាប៊ីសាអូឌីតជេរប្រមាថព្រះមហាក្សត្រមានន័យស្មើនឹងការបង្កអំពើភេរវកម្មលោកប្រធានាធិបតីស៊ូដង់សូមឲ្យរុស្ស៊ីជួយការពារប្រទេសខ្លួនកុំឲ្យអាមេរិកធ្វើបាប RFI គណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅព្រឹកថ្ងៃនេះបានបើកកិច្ចប្រជុំពិភាក្សានិងទទួលស្គាល់រួចហើយបញ្ជីបេក្ខជនតំណាងរាស្ត្រចំនួន44រូបដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបញ្ជូនទៅកាលពីថ្ងៃទី23ខែវិច្ឆិកាម្សិលមិញបញ្ជីឈ្មោះបេក្ខជននោះមានសមាជិកមកពី3គណៈបកគឺគណៈបកហ៊ុនស៊ិនពេជ្រមានចំនួន41រូបគណៈបកសញ្ជាតិកម្ពុជាមាន2រូបនិងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចមាន1រូបអមរជនាជូនព័ត៌មានដើមចេញពីគណៈបកហ៊ុនស៊ិនពេជ្រក្នុងចំណោមមន្ត្រីហ៊ុនស៊ិនពេជ្រទាំង41រូបព្រះអង្គម្ចាស់នរោត្តមរណរដ្ឋទទួលបានអាសនៈនៅមណ្ឌលខេត្តកំពង់ចាមជំនួសឲ្យលោកកឹមសុខាប្រធានអតីតគណៈបកប្រឆាំងដែលកំពុងតែជាប់ឃុំក្រៅពីនេះមន្ត្រីសំខាន់ៗរបស់គណៈបករាជានិយមមួយនេះក៏ត្រូវបានទទួលស្គាល់ពីកោជបដែរទៅតាមមណ្ឌលនានាក្នុងនោះរួមមានលោកយូហុកគ្រីអតីតតំណាងរាស្ត្រនិងជាសហរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានកៅអីនៅខេត្តកំពង់ចាមចំណែកលោកនុតសុខុមអតីតរដ្ឋមន្ត្រីក្រសួងសុខាភិបាលខ្លាយជាតំណាងរាស្ត្រមណ្ឌលកំពង់ឆ្នាំងក៏មានផងដែរវត្តមានលោកចាបញ៉ាលីវុតលោកហេងចន្ទថាលោកសៃហៈដែលជាអតីតអភិបាលខេត្តក្នុងអំឡុងពេលដែលគណៈបកហ៊ុនស៊ិនពេជ្រនៅក្នុងរដ្ឋាភិបាលព្រមទាំងមន្ត្រីជាច្រើនទៀតដែលជាអតីតសមាជិកសភានិងមន្ត្រីរដ្ឋាភិបាលស្និទ្ធនឹងគណៈបកហ៊ុនស៊ិនពេជ្រអ្នកទាំងនេះជាប់ឈ្មោះឈរជាតំណាងរាស្ត្រកូតាគណៈបកហ៊ុនស៊ិនពេជ្រនៅ21ខេត្តរាជធានីទូទាំងប្រទេសចំណែកឯគណៈបកសញ្ជាតិកម្ពុជាលោកសេងសុខេងដែលជាប្រធានគណៈបកទទួលបាន1អាសនៈនៅខេត្តកំពង់ចាមខណៈដែលសហការីរបស់លោកគឺលោកគង់សាវ៉នក្លាយជាតំណាងរាស្ត្រនៅមណ្ឌលខេត្តព្រៃវែងរីឯពីខាងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចវិញមានតែប្រធានគណៈបកគឺលោកហ៊ួនរីកចម្រើនមួយរូបប៉ុណ្ណោះដែលត្រូវបានប្រកាសថាជាប់ជាបេក្ខជនតំណាងរាស្ត្រលោកឈរឈ្មោះនៅមណ្ឌលខេត្តកណ្ដាលគូជំរាបជូនថាក្រៅពីគណៈបកទាំង3ខាងដើមនេះនៅមានគណៈបកចំនួន2ទៀតដែលត្រូវទទួលបានអាសនៈនៅក្នុងរដ្ឋសភាក្រោយពីគណៈបកសង្គ្រោះជាតិត្រូវតុលាការរំលាយគណៈបកទាំងពីរនោះរួមមានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់លោកខឹមវាសនាទទួលបាន6អាសនៈនិងគណៈបកខ្មែរជុបក្ររបស់លោកក្រវ៉ាញ់ដារ៉នទទួលបាន5អាសនៈយ៉ាងណាក៏ដោយគណៈបកទាំងពីរនេះបានប្រកាសថាមិនទទួលយកអាសនៈដែលកោជបបែងចែកឲ្យទេនេះមានន័យថាកោជបមានអាសនៈចំនួន11ទៀតនៅក្នុងដៃដើម្បីបែងចែកទៅឲ្យគណៈបកនយោបាយដែលបានចូលរួមបោះឆ្នោតនៅរាជធានីខេត្តជាមួយដោយមិនគិតបញ្ចូលគណៈបកនយោបាយដែលមានអាសនៈនៅក្នុងរដ្ឋសភាដែលដឹកនាំរដ្ឋាភិបាលលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសុក្រនេះថារដ្ឋសភានឹងនៅតែបន្តរង់ចាំបញ្ជីបេក្ខជនតំណាងរាស្ត្រចំនួន11រូបផ្សេងទៀតពីកោជបដើម្បីប្រជុំពិភាក្សាជាបន្តទៀតលោកក៏ដឹងថាគិតត្រឹមព្រឹកថ្ងៃសុក្រនេះគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាបានពិភាក្សាទទួលស្គាល់បេក្ខជនតំណាងរាស្ត្រទាំង44រូបដែលកោជបបញ្ជូនឈ្មោះមករួចរាល់អស់ហើយបេក្ខជនតំណាងរាស្ត្រទាំង44រូបនឹងត្រូវរដ្ឋសភាប្រកាសសុពលភាពនៅថ្ងៃច័ន្ទទី27ខែវិច្ឆិកាមុននឹងធ្វើសច្ចាប្រណិធានចូលកាន់តំណែងជាតំណាងរាស្ត្រជាផ្លូវការនៅក្នុងពេលដ៏ឆាប់ខាងមុខនេះបើតាមលោកលេងពេញឡុងចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីភ្នំពេញលោកគីរធីនៅថ្ងៃទី24ខែវិច្ឆិកានេះបានអញ្ជើញទៅសួរចម្លើយលោកកឹមសុខាអតីតប្រធានគណៈបកសង្គ្រោះជាតិនៅពន្ធនាគារត្រពាំង plong តែម្ដងក្នុងនោះក្រុមមេធាវីការពីលោកកឹមសុខាបានកត់សម្គាល់ថាភាគច្រើននៃសំណួររបស់ចៅក្រមស៊ើបសួរបានសួរដាក់បន្ទុកលើកូនក្តីរបស់ខ្លួនយើងស្ដាប់អេងគឹមហុងលោកផៃហេងមេធាវីម្នាក់ក្នុងចំណោមមេធាវីការពីក្តី5រូបរបស់លោកកឹមសុខាថ្លែងថាគិតមកដល់ថ្ងៃត្រង់នេះការស៊ើបសួរនៅមិនទាន់បញ្ចប់នៅឡើយទេប៉ុន្តែក្រុមមេធាវីលោកកឹមសុខាក៏សង្កត់ថាស្ថានភាពទូទៅនៃការសួរឆ្លើយហាក់មិនសូវមានភាពតានតឹងទេក៏ប៉ុន្តែសំណួររបស់ចៅក្រមស៊ើបសួរព្យាយាមសួរដាក់បន្ទុកទៅកាន់លោកកឹមសុខាច្រើនជាងផ្ដោតលើការសួរសំណួរដកបន្ទុកបន្ថែមលើនេះទៀតមេធាវីមើលឃើញថាលោកកឹមសុខាក៏មិនបានឆ្លើយទៅតាមអ្វីដែលជាការដាក់បន្ទុករបស់ចៅក្រមស៊ើបសួរនោះដែរព្រោះនេះជាសិទ្ធិរបស់លោកកឹមសុខាដូចគ្នានៅក្នុងការឆ្លើយឬក៏មិនឆ្លើយនេះបើតាមលោកផៃហេងអំពីសិទ្ធិរបស់ក្រុមមេធាវីក្នុងដំណាក់កាលនេះ
លោកផែងហេងអះអាងថាក្រមមេធាវីមិនអាចលូកមាត់បានទេព្រោះនេះជានីតិវិធីនៃគោលការណ៍ច្បាប់អ្វីដែលច្បាប់បានអនុញ្ញាតនោះគឺគ្រាន់តែឈរនៅជិតកូនក្តីផ្ដាល់ជាកម្លាំងចិត្តតែប៉ុណ្ណោះប៉ុន្តែយ៉ាងណាក៏ដោយមុនការស៊ើបសួរចាប់ផ្ដើមក្រមមេធាវីបានប្រឹក្សាយោបល់ជាមួយកូនក្តីរួចហើយដែរតាក់ទងទៅនឹងស្ថានភាពសុខភាពលោកកម្មសុខាវិញមេធាវីមើលឃើញថាល្អមានកាយសម្បទានមាំមួនជាមួយនឹងសម្លេងឆ្លងឆ្លើយច្បាស់ល្អដោយពេលដែលលោកថ្លែងនៅក្នុងវេទិកាសាធារណៈនាពេលកន្លងមកដែរនេះបើតាមលោកមេធាវីផែងហេងសូមបញ្ជាក់ជូនថាក្រោយគណៈបកសង្គ្រោះជាតិត្រូវបានរំលាយនៅថ្ងៃទី16វិច្ឆិកានេះគឺជាការស៊ើបសួរលើកដំបូងរបស់ចៅក្រមស៊ើបសួរទៅកាន់លោកកម្មសុខានៅក្នុងពន្ធនាគារត្រពាំង ផ្លុំលោកកម្មសុខាប្រធានគណៈបកសង្គ្រោះជាតិត្រូវបានឃុំខ្លួនបណ្ដោះអាសន្នដោយចោទប្រកាន់ពីបទល្មើសក្បត់ជាតិដែលអាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី15ទៅ30ឆ្នាំអគ្គស្នងការដ្ឋាននគរបាលជាតិនៃក្រសួងមហាផ្ទៃនៅថ្ងៃនេះបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ឲ្យមានការប្រុងប្រយ័ត្នចំពោះការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដើម្បីទប់ស្កាត់និងកាត់បន្ថយបទល្មើសផ្សេងៗដែលកើតឡើងជាច្រើននាពេលបច្ចុប្បន្នសូមបញ្ជាក់ថានយោបាយកថាប្រឆាំងបទល្មើសបច្ចេកវិទ្យារបស់អគ្គស្នងការដ្ឋាននគរបាលជាតិត្រូវបានបង្កើតឡើងនៅចុងឆ្នាំ2015រហូតមកទល់ពេលនេះនយោបាយកថាទទួលបានពាក្យបណ្ដឹងដែលមានភស្តុតាងជាក់លាក់ដូចជាពេលវេលាគម្រាមលេខទូរស័ព្ទដំណើរនៃរឿងហេតុដែលបានកើតឡើងជាង200ករណីនិងបណ្ដឹងដែលមិនមានភស្តុតាងជាក់លាក់រាប់ពាន់ករណីចំណែកតុលាការកំពូលកម្ពុជានៅព្រឹកថ្ងៃសុក្រនេះបានបើកសវនាការសួរដេញដោលលើសកម្មជនដេកធ្លីបង្កក់ចំនួន4នាក់ជុំវិញដំណើររឿងជាប្រមាថមន្ត្រីរាជការសាធារណៈនៅមុខសាលារាជធានីភ្នំពេញកាលពីឆ្នាំ2011កន្លងទៅបន្ទាប់ពីចំណាយពេលប្រមាណជាង2ម៉ោងនៅព្រឹកនេះចៅក្រមតុលាការកំពូលបានសម្រេចថានឹងប្រកាសសាលដីកានៅថ្ងៃទី8ខែធ្នូខាងមុខនេះវ៉ាន់សកុនធីរីកាសវនកម្មរបស់តុលាការកំពូលនៅថ្ងៃនេះគឺធ្វើឡើងតាមបណ្ដឹងសារទុករបស់ក្រុមសកម្មជនដេកធ្លីតំបន់បង្កក់ទាំង4នាក់គឺអ្នកស្រីទេវ៉ានីអ្នកស្រីបូឆូវីអ្នកស្រីគង់ចន្ទថានិងអ្នកស្រីហេងមុំដែលជំទាស់នឹងការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញនៅពេលកន្លងមកដែលបានផ្តន្ទាទោសឲ្យពួកគេជាប់ពន្ធនាគារ6ខែទោស6ខែនេះគឺក្រោមបទចោទប្រកាន់ប្រមាថអ្នករាជការសាធារណៈនិងប្រឆាំងអ្នករាជការសាធារណៈមានស្ថានទម្ងន់ទោសសូមបញ្ជាក់ថាកាលពីចុងខែវិច្ឆិកាឆ្នាំ2011ក្រុមអ្នកភូមិបង្កក់ដែលជាតំបន់រ៉ាំរ៉ៃដោយចំនួនដីធ្លីនាពេលនោះបានប្រមូលផ្ដុំគ្នាដើម្បីធ្វើការតវ៉ាស្វែងរកដំណោះស្រាយនៅពីមុខសាលារាជធានីភ្នំពេញនៅពេលនោះស្ត្រី4នាក់ខាងលើត្រូវបានអាជ្ញាធរចាប់ខ្លួនដោយចោទថាបានជាប្រមាថមន្ត្រីរាជការសាធារណៈហើយតុលាការក្រុងភ្នំពេញបានសម្រេចផ្ដន្ទាទោសពួកគេរយៈពេល6ខែនៅក្នុងពន្ធនាគារក៏ប៉ុន្តែពួកគេបានស្នើសុំនៅក្រៅឃុំហើយបន្តប្តឹងជំទាស់រហូតមកដល់តុលាការកំពូលនៅថ្ងៃនេះដើម្បីឲ្យទម្លាក់បទចោទប្រកាន់មកលើពួកគេអ្នកស្រីបូឆូវីអ្នកភូមិបង្កក់ម្នាក់ក្នុងចំណោម4នាក់នោះបានអះអាងថាពួកគេមិនបានជាប្រមាថមន្ត្រីរាជការសាធារណៈដោយការចោទប្រកាន់របស់អាជ្ញាធរនិងតុលាការសាលាដំបងរាជធានីភ្នំពេញនោះទេតាមអ្នកស្រីបូឆូវីនៅពេលនោះគឺពួកគេបានទៅតវ៉ាដើម្បីតែស្វែងរកដំណោះស្រាយបញ្ហាដីធ្លីរបស់ខ្លួនតែប៉ុណ្ណោះដោយអះអាងថាខ្លួនគ្មានកំហុសនឹងត្រូវបានតុលាការជាន់ទាបកាត់ទោសទាំងអយុត្តិធម៌នោះអ្នកស្រីបូឆូវីបានស្នើឲ្យតុលាការកំពូលទាត់ចោលការសម្រេចផ្តន្ទាទោសនិងការតម្កល់ទោសរបស់តុលាការក្រុងភ្នំពេញនិងសាឡាវតូដើម្បីឲ្យពួកគេមានសេរីភាពពេញលេញឡើងវិញសូមកត់សម្គាល់ថានៅក្នុងសំណុំរឿងចាស់ឆ្នាំនេះក៏មានអ្នកស្រីទេវ៉ានីសកម្មជនដេកធ្លីតំបន់បង្កក់ដ៏លេចធ្លោម្នាក់ផងដែរបច្ចុប្បន្នអ្នកស្រីទេវ៉ានីកំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរបន្ទាប់ពីតុលាការសាលាដំបងរាជធានីភ្នំពេញបានផ្តន្ទាទោសរយៈពេល2ឆ្នាំ6ខែពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសដែលប្រព្រឹត្តទៅនៅក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2013កន្លងទៅនាវាកងទ័ពជើងទឹកឥណ្ឌាចំនួន1គ្រឿងនៅព្រឹកនេះបានចូលចតនៅកំពង់ផែស្វយ័តក្រុងព្រះសីហនុនាវាកងទ័ពជើងទឹកនេះនឹងចូលចតរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី24ដល់ថ្ងៃទី27វិច្ឆិកាក្នុងបំណងទស្សនកិច្ចនិងពង្រឹងកិច្ចសហប្រតិបត្តិការផ្នែកយោធារវាងប្រទេសឥណ្ឌានិងកម្ពុជានឹងចាប់ផ្ដើមផលិតប្រេងនៅឆ្នាំ2019ខាងមុខនេះដោយក្រុមហ៊ុនសិនហបុរីដែលអាចផលិតប្រេងកាតបាន31លានបារ៉ែលនៅដំណាក់កាលទី1ក្នុងប្លុក A និង B ខណៈប្លុក C ក្រុមហ៊ុនម៉ាឡេស៊ីកំពុងសិក្សាស្រាវជ្រាវនិងប្លុកផ្សេងទៀតមានក្រុមហ៊ុនបរទេសកំពុងដាក់ពាក្យសុំរករកបន្ថែមនេះគឺជាការថ្លែងរបស់រដ្ឋមន្ត្រីក្រសួងរ៉ែកាលពីថ្ងៃម្សិលមិញសូមបញ្ជាក់ថារហូតមកទល់ពេលនេះកម្ពុជាបានរកឃើញតំបន់មានប្រេងកាតចំនួន25ប្លុកដែលអាចផលិតប្រេងបានចំនួន5លានតោនក្នុងមួយឆ្នាំ
រដ្ឋកោទឹកស្វ័យចាត់ក្រុងភ្នំពេញក្រុងទឹកប្រាក់ជំនួយនិងបដិភិសរុបជាង$200 លានអាមេរិកបង្កើតរោងចក្រប្រព្រឹត្តកម្មទឹកស្អាតមួយទៀតនៅសង្កាត់បាក់ខែងគម្រោងនេះនឹងប្រើពេលសាងសង់ចំនួន74ឆ្នាំដែលនឹងចាប់ផ្ដើមនៅអំឡុងខែមេសាឆ្នាំ2019ហើយអាចដាក់ដំណើរការនៅពាក់កណ្ដាលឆ្នាំ2022រោងចក្រទឹកស្អាតនេះអាចផលិតទឹកបាន195,000 ម៉ែត្រគីបក្នុងមួយថ្ងៃអង្គការមូលនិធិអាស៊ីឬ Asian Foundation បានសហការជាមួយហាងកាហ្វេ Starbucks រៀបចំយុទ្ធនាការសប្បុរសធម៌មួយដើម្បីគាំទ្រដល់កម្មវិធីតោះអានតាមរយៈសកម្មភាពលោកពិសេសនាឱកាសបុណ្យណូអែលនាពេលខាងមុខនេះគោលបំណងនៃការសហការគ្នានេះគឺដើម្បីលើកកម្ពស់និងជំរុញការអានដល់សិស្សានុសិស្សក្នុងប្រទេសកម្ពុជាសូមបញ្ជាក់ថាតាំងពីដំណើរការ25ឆ្នាំក្នុងប្រទេសកម្ពុជាអង្គការមូលនិធិអាស៊ីបានធ្វើការចែកចាយសៀវភៅប្រមាណ1 លានក្បាលដល់បណ្ណាល័យក្នុងប្រទេសកម្ពុជាហើយអង្គការនេះនឹងបន្តយុទ្ធនាការផ្សេងទៀតទៅមុខទៀតដើម្បីធ្វើយ៉ាងណាឲ្យកំណើនអំណាននិងការស្រឡាញ់សៀវភៅក្នុងប្រទេសកម្ពុជាមានកម្រិតខ្ពស់យើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងអង្គការការពារសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃប្រហ័សម្សិលមិញបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសច្បាប់ប្រឆាំងប្រតិបត្តិកម្មថ្មីរបស់ប្រទេសអារ៉ាប៊ីសាអូឌីតយោងតាមច្បាប់ថ្មីការជេរប្រមាថព្រះមហាក្សត្រនិងរាជបុត្រស្នងរាជត្រូវបានគេចាត់ចូលជាការបង្កអំពើប្រតិបត្តិកម្មនិងអាចប្រឈមនឹងទោសជាប់ពន្ធនាគារពី5ទៅ10ឆ្នាំសូមស្ដាប់ឈៀងបុផាប្រទេសមហាសេដ្ឋីប្រេងអារ៉ាប៊ីសាអូឌីតគ្មានកិត្តិនាមល្អនោះទេនៅក្នុងរឿងគោរពសិទ្ធិមនុស្សសម្រាប់អង្គការការពារសិទ្ធិមនុស្ស Human Rights Watch ដែលមានទីតាំងនៅទីក្រុងញូវយ៉កអារ៉ាប៊ីសាអូឌីតនៅថ្មីៗនេះបានបង្កើននូវការរឹតបន្តឹងបិទសិទ្ធិសេរីភាពបញ្ចេញមតិតាមរយៈការសរសេរច្បាប់ថ្មីដើម្បីប្រឆាំងអំពើភេរវកម្មច្បាប់ប្រឆាំងភេរវកម្មថ្មីដែលបានចូលជាធរមានតាំងតែពីខែវិច្ឆិកានេះនឹងចូលទៅជំនួសច្បាប់ចាស់ដែលអារ៉ាប៊ីសាអូឌីតបានតាក់តែងឡើងនៅឆ្នាំ2014អង្គការការពារសិទ្ធិមនុស្សអន្តរជាតិបានរិះគន់រហូតមកច្បាប់ប្រឆាំងភេរវកម្មនៅអារ៉ាប៊ីសាអូឌីតពីព្រោះថានិយមន័យដ៏ទូលំទូលាយនៃពាក្យភេរវកម្មបានបើកផ្លូវឲ្យអាជ្ញាធរអារ៉ាប៊ីសាអូឌីតបើកការបង្ក្រាបយ៉ាងចាស់ដៃទៅលើអ្នកប្រឆាំងនៅក្នុងប្រទេសទៅតាមច្បាប់ចាស់ការបង្កអសណ្ដាប់ធ្នាប់សាធារណៈការធ្វើឲ្យសន្តិសុខរបស់សហគមន៍ត្រូវរង្គោះរង្គើឬក៏ការប៉ុនប៉ងធ្វើឲ្យផ្អាកព្យួរនៅច្បាប់ជាមូលដ្ឋានរបស់រដ្ឋាភិបាលនោះត្រូវបានចាត់ទុកជាសកម្មភាពបង្កអំពើភេរវកម្មតាមអង្គការការពារសិទ្ធិមនុស្ស Human Rights Watch ដោយសារតែនិយមន័យដ៏ទូលំទូលាយអ្នកប្រឆាំងជាច្រើនត្រូវជាប់ក្នុងសំណាញ់ច្បាប់និងទោសជាប់ពន្ធនាគាររបស់តុលាការដែលបានអនុវត្តយោងទៅតាមច្បាប់ប្រឆាំងភេរវកម្មជារួមច្បាប់ប្រឆាំងភេរវកម្មថ្មីនៅរក្សាច្រើននៅខ្លឹមសាររបស់មាត្រាមុននៅក្នុងច្បាប់ចាស់ក៏ប៉ុន្តែគ្រាន់តែបន្ថែមនៅមាត្រាសំខាន់មួយចំនួនដូចជាការជេរប្រមាថព្រះមហាក្សត្រនិងរាជបុត្រស្នងរាជត្រូវគេចាត់ទុកជាសកម្មភាពធ្វើភេរវកម្មលើសពីនោះច្បាប់ថ្មីមានដាក់បញ្ចូលផងដែរនៅទោសប្រហារជីវិតសម្រាប់ជនដែលប្រព្រឹត្តអំពើភេរវកម្មនៅខែឧសភាកន្លងទៅព្រឹទ្ធសិទ្ធិពិសេសរបស់អង្គការសហប្រជាជាតិធ្លាប់បានអំពាវនាវឲ្យអារ៉ាប៊ីសាអូឌីតឈប់ប្រើប្រាស់ទៅនៅនិយមន័យដ៏ទូលំទូលាយនៃច្បាប់ភេរវកម្មដើម្បីវាយប្រហារចាប់ខ្លួនសកម្មជនការពារសិទ្ធិមនុស្សអ្នកសរសេរប្លុកឬក៏អ្នកនិពន្ធដែលសរសេររិះគន់រដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតនៅមិនទាន់មានប្រតិកម្មយ៉ាងណាទៅនឹងសេចក្តីថ្លែងការណ៍របស់អង្គការ Human Rights Watch នៅឡើយទេគឺជារឿងងាយយល់ពីព្រោះថាអារ៉ាប៊ីសាអូឌីតជាមហាសេដ្ឋីប្រេងក៏ប៉ុន្តែមានកេរ្តិ៍ឈ្មោះមិនល្អទេនៅក្នុងរឿងរំលោភសិទ្ធិមនុស្សរហូតមកមនុស្សចំនួន13នាក់បានបាត់បង់ជីវិតនៅថ្ងៃសុក្រនេះនៅពេលដែលរថយន្តដឹកទំនិញរបស់ពួកគេបុកជាមួយឡានដឹកទំនិញមួយគ្រឿងទៀតនៅភាគកណ្ដាលប្រទេសថៃហើយបានផ្ទុះឆេះមន្ត្រីប៉ូលីសក្នុងតំបន់ម្នាក់បាននិយាយថារថយន្តដឹកទំនិញនេះបានធ្វើដំណើរពីទីប្រជុំជនដែលជាច្រកចូលទូទៅសម្រាប់ពលករចំណាក់ស្រុកភូមាទៅកាន់ទីក្រុងបាងកកសូមជម្រាបជូនថាផ្លូវថ្នល់របស់ប្រទេសថៃត្រូវបានចាត់ចូលជាផ្លូវដែលមានគ្រោះថ្នាក់នៅក្នុងតំបន់យោងតាមទិន្នន័យរបស់អង្គការសុខភាពពិភពលោកបានឲ្យដឹងថាមានមនុស្សប្រហែល 24,000 នាក់ដែលបានបាត់បង់ជីវិតនៅផ្លូវជាតិនៅក្នុងប្រទេសថៃជារៀងរាល់ឆ្នាំដែលជាតួលេខមួយខ្ពស់ជាងប្រទេសជិតខាងចំណែកមន្ត្រីប៉ូលីសនៅតំបន់ភាគខាងជើងជប៉ុនបានប្រទះឃើញបុរស8នាក់នៅក្បែរទូកមួយគ្រឿងនៅឯកំពង់ផែមួយកន្លែងដែលពួកគេអះអាងថាពួកគេមកពីប្រទេសកូរ៉េខាងជើងហើយជនទាំងនោះទំនងជាប្រជានេសាទកូរ៉េខាងជើងដែលមានទុកជួបបញ្ហាជាជាងជនរត់ចោលស្រុកអាជ្ញាធរជប៉ុនបានធ្វើការឃាត់ខ្លួនបុរសទាំង8នាក់ខាងលើបន្ទាប់ពីពលរដ្ឋជប៉ុនម្នាក់បានផ្ដល់ដំណឹងដល់សមត្ថកិច្ចអំពីបុគ្គលមួយក្រុមដែលមិនស្គាល់សញ្ជាតិគួរជំរាបជូនថាហេតុការណ៍ខាងលើបានកើតឡើងចំពេលដែលភាពតានតឹងកាន់តែខ្លាំងឡើងរវាងជប៉ុននិងកូរ៉េខាងជើងជុំវិញកម្មវិធីមីស៊ីលនិងនុយក្លេអ៊ែររបស់កូរ៉េខាងជើងប្រ
ប្រធានាធិបតីស៊ូដង់ដែលបានមានវត្តមាននៅក្នុងជំនួបកំពូលដឹកនាំដោយប្រធានាធិបតីរុស្ស៊ីនៅឯទីក្រុងសូឈីកាលពីថ្ងៃប្រហ័សទី23វិច្ឆិកាម្សិលមិញបានថ្លែងនៅចំពោះមុខលោកពូទីនថាសូមឲ្យរុស្ស៊ីជួយការពារប្រទេសរបស់ខ្លួនផងកុំឲ្យសហរដ្ឋអាមេរិកធ្វើបាបខ្លាំងពេកអស់ពីសូមឲ្យរុស្ស៊ីជួយលោកប្រធានាធិបតីស៊ូដង់បានឆ្លៀតនិយាយសរសើរយ៉ាងវែងអន្លាយពីនយោបាយការទូតដ៏ល្អឥតខ្ចោះរបស់លោកពូទីនសូមបញ្ជាក់ថាប្រធានាធិបតីស៊ូដង់រូបនេះត្រូវបានតុលាការក្រុងឡាអេចេញសាលក្រមចាប់ខ្លួន2ដងហើយពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងប្រឆាំងមនុស្សជាតិសូមស្ដាប់មកពិសេសខ្ញុំជឿថាអ្វីដែលបានកើតឡើងនៅស្រុកខ្ញុំកន្លងមកនេះគឺដោយសារតែនយោបាយរបស់ពួកអាមេរិកដូច្នេះហើយយើងត្រូវការឲ្យមានគេជួយការពារប្រទេសពួកយើងដើម្បីទប់ទល់នឹងនយោបាយក្អេងក្អាងរបស់អាមេរិកនេះគឺជាសម្ដីរបស់លោកអូម៉ាអែលបេស៊ីប្រធានាធិបតីស៊ូដង់ដែលបានថ្លែងនៅនិវេសនដ្ឋានរបស់លោកពូទីននៅឯទីក្រុងស៊ុតឈីលជាប់មាត់សមុទ្រកាលពីថ្ងៃប្រហ័សទី23វិច្ឆិកាម្សិលមិញលោកអូម៉ាអែលបេស៊ីបានឆ្លៀតបន្ថែមថារដ្ឋាភិបាលលោកចង់រឹតបន្តឹងចំណងសហប្រតិបត្តិការក្នុងវិស័យកងទ័ពជាមួយមហាមិត្តរុស្ស៊ីឧទាហរណ៍ដូចជាដើម្បីបំពាក់អាវុធនិងសម្ភារៈថ្មីៗទំនើបឲ្យដល់កងទ័ពស៊ូដង់ព្រោះថាអាវុធដែលស៊ូដង់មានរាល់ថ្ងៃនេះគឺជាផលិតផលរបស់រុស្ស៊ីស្រាប់ទៅហើយបន្ទាប់ពីសម្ដីលន់តួសុំជ្រកក្រោមម្លប់រុស្ស៊ីលោកប្រធានាធិបតីស៊ូដង់បាននិយាយសរសើរនយោបាយការបរទេសរុស្ស៊ីថាជានយោបាយដ៏ល្អឥតខ្ចោះដោយបានជួយដោះស្រាយបញ្ហាជាច្រើននៅដើមបូព៌ាឧទាហរណ៍បញ្ហាសង្គ្រាមនៅស៊ីរីជាដើមលោកបេស៊ីបន្តថាបើគ្មានរុស្ស៊ីម្លេះស៊ីរីមិនដឹងខ្លាយទៅជាស្អីនោះទេលោកបានឆ្លៀតបន្ថែមថាប្រទេសស៊ូដង់របស់លោកមិនគាំទ្រនយោបាយដើរជ្រៀតជ្រែកគេឯងរបស់អាមេរិកឡើយគូបញ្ជាក់ថាប្រទេសស៊ូដង់ត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មសេដ្ឋកិច្ចតាំងតែពីឆ្នាំ1997ម្លេះក៏ប៉ុន្តែកាលពីខែតុលាកន្លងទៅថ្មីនេះលោកដូណាល់ត្រាំបានសម្រេចលុបចោលទណ្ឌកម្មសេដ្ឋកិច្ចទាំងអស់ពីស៊ូដង់តែយ៉ាងណាស៊ូដង់នៅតែជាប់ឈ្មោះក្នុងបញ្ជីខ្មៅរបស់អាមេរិកថាជាប្រទេសគាំទ្រនិងខុបខិតជាមួយបណ្ដាញភេរវកម្មដដែលគួរកត់សម្គាល់ដែរថាលោកប្រធានាធិបតីអូម៉ាអែលបេស៊ីជាអតីតមេទាហានបានមកកាន់តំណែងនេះនៅឆ្នាំ1989ពលគឺ28ឆ្នាំមកហើយសង្គ្រាមនៅតំបន់ដាហ្វូនៅរវាងឆ្នាំ2003ក្រោមការដឹកនាំរបស់ប្រធានាធិបតីរូបនេះបានសម្លាប់ប្រជាជនស្លូតត្រង់ប្រមាណជាង33,000នាក់នេះបើយោងតាមតួលេខរបស់អង្គការសហប្រជាជាតិលោកអូម៉ាអែលបេស៊ីនេះត្រូវបានតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេប្រកាសសាលក្រមចំនួន2លើកនៅឆ្នាំ2009និង2010ពីបទឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិប៉ុន្តែលោកអូម៉ាអែលបេស៊ីមិនបានប្រគល់ខ្លួនទៅឲ្យតុលាការទេហើយបន្តសម្ងំលាក់ខ្លួននៅក្នុងស្រុកនិងធ្វើដំណើរទៅតាមប្រទេសមួយចំនួនដែលមិនសហការជាមួយតុលាការក្រុងឡាអេរដ្ឋាភិបាលភូមានិងបង់ក្លាដេសកាលពីថ្ងៃម្សិលមិញបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលនឹងបើកផ្លូវឲ្យជនភៀសខ្លួនរ៉ូហិញ៉ាក្នុងទឹកដីបង់ក្លាដេសអាចធ្វើដំណើរត្រឡប់ចូលទឹកដីភូមានេះបើតាមការប្រកាសរបស់អ្នកទទួលខុសត្រូវក្នុងរដ្ឋាភិបាលភូមាកិច្ចព្រមព្រៀងនេះធ្វើឡើងមួយថ្ងៃក្រោយទីក្រុង Washington កាលពីថ្ងៃពុធបានចោទកងទ័ពភូមាថាបានបើកប្រតិបត្តិការបោះសម្អាតជាតិសាសន៍នៅក្នុងរដ្ឋ Rakhine ភាគខាងលិចនៃប្រទេសភូមាជាបុប្ផាជួនព័ត៌មាននេះភូមានិងបង់ក្លាដេសបានចុះហត្ថលេខាទៅលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីមាតុភូមិនិវត្តរបស់ជនជាតិរ៉ូហិញ៉ាដែលបានរត់ភៀសខ្លួនទៅជ្រកកោននៅទឹកដីបង់ក្លាដេសតាមអគ្គលេខាធិការនៃក្រសួងកាងារហើយនិងអន្តរប្រវេសន៍ភូមារដ្ឋាភិបាលត្រៀមខ្លួនរួចហើយដើម្បីទទួលយកជនភៀសខ្លួននៅពេលនេះគេនៅរងចាំតែឯកសាររបស់អាជ្ញាធរបង់ក្លាដេសដែលនឹងបញ្ជាក់ពីអត្តសញ្ញាណពិតប្រាកដរបស់ជនភៀសខ្លួនតែប៉ុណ្ណោះកិច្ចព្រមព្រៀងស្ដីពីការបញ្ជូនជនជាតិរ៉ូហិញ៉ាពីជំរំភៀសខ្លួននៅបង់ក្លាដេសនេះធ្វើឡើងខណៈដែលរដ្ឋមន្ត្រីការបរទេសបង់ក្លាដេសចូលជួបពិភាក្សាជាមួយនឹងលោកសេអ៊ុនសានស៊ូជីប្រមុខរដ្ឋាភិបាលភូមានៅថ្ងៃប្រហ័សនេះនៅទីក្រុងរ៉ុងគូនអាជ្ញាធរភូមាមិនបានបញ្ជាក់លម្អិតពីខ្លឹមសារនៃអនុសារណៈនៃការយោគយល់ដែលចុះហត្ថលេខានៅថ្ងៃនេះទេក៏ប៉ុន្តែគេដឹងហើយថាកន្លងមកភាគីទាំងពីរគឺនៅតែមិនទាន់ចុះសម្រុងគ្នាពីចំនួនជនជាតិរ៉ូហិញ៉ាដែលអាចវិលត្រឡប់ចូលភូមាវិញអង្គការសហប្រជាជាតិបានវិតម្លៃថាមានជនជាតិរ៉ូហិញ៉ា6សែននាក់កំពុងតែនៅកកកុញក្នុងជំរំភៀសខ្លួននៅបង់ក្លាដេសបន្ទាប់ពីរត់គេចចេញពីអំពើហិង្សាដែលចាប់ផ្ដើមឡើងតាំងតែពីខែសីហាឆ្នាំនេះនៅរដ្ឋ Rakhine រដ្ឋាភិបាលបង់ក្លាដេសវិញគឺបានទាមទារឲ្យភូមាទទួលយកផងដែរនៅជនជាតិរ៉ូហិញ៉ាជាច្រើនអ្នកផ្សេងទៀតដែលធ្លាប់បានរត់ភៀសខ្លួនទៅបង់ក្លាដេសកន្លងមកដោយសារតែការធ្វើទុកបុកម្នេញហើយនឹងអំពើហិង្សានៅភូមា
ភូមិនិងបង់ក្លាដេសបានយល់ព្រមព្រៀងគ្នានៅក្នុងការធ្វើមេត្តភូមិនិវត្តរបស់ជនជាតិរ៉ូហិញយ៉ាក៏ប៉ុន្តែមន្ត្រីការពារសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិវិញគឺនៅតែមិនទាន់ទុកចិត្តពីព្រោះថាកងទ័ពភូមិដែលមិនស្ថិតនៅក្រោមអំណាចរបស់រដ្ឋាភិបាលស៊ីវិលរបស់លោកស្រីអ៊ុងសានស៊ូជីគឺនៅតែមានអធិភាពហើយនឹងប៉ុនប៉ងរារាំងការវិលត្រឡប់របស់ជនជាតិរ៉ូហិញយ៉ានៅសប្តាហ៍មុនមេត្តភូមិលោកដំស្នេកមានអ៊ុងលៀងធ្លាប់បាននិយាយថាភូមិមិនអាចទទួលយកចំនួនជនភៀសខ្លួនដែលស្នើឡើងដោយបង់ក្លាដេសនោះទេឧត្តមសេនីយ៍ភូមិដែលធ្លាប់បានចាត់ទុកជនជាតិរ៉ូហិញយ៉ាថាជាជនជាតិមួយនៅក្នុងទឹកដីបង់ក្លាដេសនៅបានរំលឹកទៀតថាការទទួលយកជនភៀសខ្លួនពីបង់ក្លាដេសគឺត្រូវធ្វើឡើងនៅក្នុងក្របខ័ណ្ឌច្បាប់ស្តីពីពលរដ្ឋភូមិនៅឆ្នាំ1992ដែលនៅក្នុងនោះមានចែងជាផ្លូវការពីជនជាតិភាគតិចនៅភូមិក៏ប៉ុន្តែគ្មានទេជនជាតិរ៉ូហិញយ៉ាអង្គការសហប្រជាជាតិបាននិយាយកាលពីថ្ងៃប្រហោះថាក្រុមអ្នកជំនាញស្ដីពីសេរីភាពនៃការបញ្ចេញមតិនិងធ្វើដំណើរទស្សនកិច្ចទៅកាន់ប្រទេសមិចស៊ិកនៅចុងខែវិច្ឆិកានេះដើម្បីវិដំណើរសមត្ថភាពអ្នកសារព័ត៌មាននៅក្នុងប្រទេសនេះដែលត្រូវបានចាត់ទុកថាជាតំបន់គ្រោះថ្នាក់បំផុតសម្រាប់អ្នកសារព័ត៌មានដំណើរទស្សនកិច្ចនេះបានកើតឡើងក្នុងបរិបទដែលអ្នកសារព័ត៌មាននៅក្នុងប្រទេសមិចស៊ិកកំពុងស្ថិតនៅក្នុងរលកនៃអំពើហិង្សាដ៏អាក្រក់បំផុតក្នុងរយៈពេលចុងក្រោយនេះដែលយ៉ាងហោចណាស់អ្នកសារព័ត៌មានចំនួន11នាក់ត្រូវបានសម្លាប់នៅក្នុងឆ្នាំ2017នេះវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តលោកអ្នកនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលជាការរៀបចំជូនដោយស៊ូសុភេរីថ្ងៃនេះសុភេរីនឹងលើកឡើងអំពីក្រៅរំលាយបកប្រឆាំងតើបកកណ្ដាលអំណាចអាចយកសិទ្ធិម្ចាស់ឆ្នោតបានដោយងាយនោះទេបន្តមកគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកដោយថ្ងៃនេះយើងមានបទអន្តរាគមន៍ពីកៅឆាយាជុំវិញសេចក្តីថ្លែងការណ៍រួមចេញដោយជំនួយកម្ពុជាត្រីភាគីរុស្ស៊ីទូគីអ៊ីរ៉ង់អំពីការរៀបរយសន្តិភាពនៅសេរីនេតិទស្សនៈព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយអេងគឹមហុងនិងចុងបញ្ចប់នៃកម្មវិធីព័ត៌មានលោកអ្នកនឹងបានស្ដាប់នេតិសហគមន៍ខ្មែរនៅបារាំងរបស់ឈៀងបុផាព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃជាងមួយសប្តាហ៍មកហើយដែលគណៈបកប្រឆាំងត្រូវបានប្រកាសរំលាយដោយតុលាការកំពូលទោះជាបាត់បង់ដៃគូប្រជែងដ៏មានសក្តានុពលមួយក៏ដោយក៏គេនៅតែសង្កេតឃើញថាប្រមុខគណៈបកកណ្ដាលអំណាចបានអំពាវនាវឲ្យសមាជិកនិងមន្ត្រីគ្រប់លំដាប់ថ្នាក់របស់ខ្លួនត្រូវតែខិតខំប្រឹងប្រែងដើម្បីប្រជែងយកសម្លេងពីម្ចាស់ឆ្នោតអ្នកវិភាគបញ្ហាសង្គមនិងការអភិវឌ្ឍមួយចំនួនយល់ឃើញថាគណៈបកកណ្ដាលអំណាចនៅតែបារម្ភពីប្រជាប្រិយភាពរបស់ខ្លួនដើម្បីទទួលបានសម្លេងឆ្នោតដោយការពេញចិត្តពិតប្រាកដពីប្រជាពលរដ្ឋតើក្រោយគណៈបកសង្គ្រោះជាតិត្រូវរំលាយគណៈបកប្រជាជនកម្ពុជាអាចទទួលបានសម្លេងឆ្នោតដោយភក្តីភាពពីម្ចាស់ឆ្នោតដែរឬទេសូមស្ដាប់សេចក្តីរាយការណ៍របស់ស៊ុងសុភេរីដូចតទៅសូមផ្សាយជូនចំពោះថ្នាក់ដឹកនាំក្រុមរដ្ឋថ្នាក់ពិសេសគឺក្រុមការងារដែលចុះជួយតាមបណ្ដាខេត្តនិងមូលដ្ឋានបញ្ហារបស់យើងមិនបញ្ចប់ត្រឹមបញ្ហាការរំលាយចោលគណៈបកសង្គ្រោះជាតិទេយើងត្រូវឃើញថានេះគ្រាន់តែជាដំណាក់កាលមួយតែការតស៊ូរបស់យើងនៅតឹងតែងស្មុគស្មាញជាមួយនឹងបញ្ហាដែលទាក់ទងពីអន្តរជាតិផងហើយនឹងទាក់ទងនឹងបញ្ហាផ្ទៃក្នុងផងមិនមែនបានតែគេថាឥឡូវនេះគឺបកប្រឆាំងត្រូវបានរំលាយចោលហើយយើងបែរជាធ្វើប្រហែសកាត់បន្ថយការខិតខំឬប្រឈប់ការកាត់ខំតែរឿងនេះគឺវាអាចคล้ายទៅជាគ្រោះថ្នាក់សម្រាប់យើងទៅវិញមិនមែនបកប្រឆាំងជាអ្នកសម្រាប់យើងទេតែយើងសម្រាប់ខ្លួនឯងតែម្ដងរឿងនេះមិនអាចកើតឡើងសារជាថ្មីនៅសន្លឹកឆ្នោតខឹមកម្មាដោយរយៈពេលកន្លងទៅតែសារតែការខុសឆ្គងរបស់យើងតែម្ដងដូច្នេះអ្វីដែលធំជាងនេះទៅទៀតត្រូវធ្វើយ៉ាងម៉េចឲ្យប្រជាជនបានទទួលផលត្រូវធ្វើម៉េចឲ្យប្រជាជនបានសប្បាយចិត្តរឿងធំជាងគេឲ្យប្រជាជនបានសប្បាយចិត្តប្រជាជនបានទទួលផលប្រជាជនអត់គិតថាអាណាជាប់គុកឬក៏អាណាត្រូវរំលាយទេរឿងនេះគឺជារឿងដែលត្រូវប្រឹងមួយជាពីរដើម្បីឲ្យឃើញពីគុណភាពពីស្មារតីទទួលខុសត្រូវរបស់យើងនេះគឺជាសម្លេងបែកធ្លាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានអំពាវនាវឲ្យសមាជិកាគណៈបកប្រជាជនកម្ពុជារបស់លោកបង្កើនសកម្មភាពចុះទៅកាន់មូលដ្ឋានមួយទ្វេជាពីរដោយមិនត្រូវមានការធ្វេសប្រហែសនោះឡើយចំពោះប្រការនេះត្រូវបានអ្នកវិភាគបញ្ហាសង្គមលោកបណ្ឌិតមាសនេះយល់ថាគឺជាសញ្ញាវិជ្ជមានមួយយ៉ាងដែរសម្រាប់ប្រជាធិបតេយ្យនៅកម្ពុជាពីនេះគឺគិតថាវាជាបំណងល្អមួយរបស់គណៈបកប្រជាជនដែល
សំណងដូចជាមិនទាន់មានបំណងឈានទៅរកការកាន់អំណាចផ្ដាច់ការដោយតែខ្លះបាននិយាយណាបាទប៉ុន្តែខណៈតែរំពឹងទៅលើលទ្ធផលរបស់ឆ្នោតកន្លងមកហើយគណៈបកប្រជាជននេះគឺមានទាំងគុណធានមានទាំងអំណាចមានទាំងទូរនីតិគ្រប់គ្រាន់សម្រាប់ទាញយកប្រជាប្រិយភាពរបស់ពលរដ្ឋខ្មែរក៏ប៉ុន្តែដោយសារចំណុចខ្សោយមួយចំនួនដែលគណៈបកប្រជាជនមានបានធ្វើឲ្យការដឹកនាំកាន់តែយូរវាទៅជាបាត់បង់ការគ្រប់គ្រងពីពលរដ្ឋមកវិញបាទអញ្ចឹងបានជាខ្ញុំតែទៅលើកឡើងថាគណៈបកប្រជាជនឬក៏រដ្ឋាភិបាលនឹងសំណងដោយជាចំណាយពេលវេលាច្រើនពេកសម្រាប់ធ្វើការប្រកួតប្រជែងឬក៏ដាក់សម្ពាធមកលើគណៈបកប្រឆាំងប៉ុន្តែមិនសូវជាចំណាយពេលសម្រាប់ពិនិត្យលើការកំណែតម្រង់នានាដែលខ្លួនបានសន្យាជាមួយនឹងពលរដ្ឋណាចំណែកលោកយានសុធិរាមន្ត្រីផ្នែកច្បាប់នៃអង្គការ Khmer មូលហេតុនៃកិច្ចខិតខំប្រឹងប្រែងរបស់គណៈបកកាន់អំណាចទោះបីជាគ្មានវត្តមានរបស់គណៈបកប្រឆាំងដែលជាគូប្រជែងដ៏ធំនេះគឺតាក់ទងទៅនឹងហេតុផលចំនួន2យ៉ាងខ្ញុំថាអាចមកពីកត្តាទី1ហើយជាបកកំណាចគោលបំណងពីរឿងអត្រាអ្នកចេញទៅបោះឆ្នោតនោះវាតិចតួចពេកគណៈតែអត្រាជាវត្តចេញទៅបោះឆ្នោតតិចតួចពេកបញ្ហាអន្តរជាតិអីជាដើមរឿងអវត្តមានរបស់គណៈបកប្រឆាំងក្នុងការចូលរួមគូប្រជែងជារឿងមួយហើយប៉ុន្តែដោយសារអវត្តមានរបស់គណៈបកប្រឆាំងនេះអាចនឹងធ្វើឲ្យមានអវត្តមានរបស់អ្នកបោះឆ្នោតនោះច្រើនពិសេសឆ្លងខ្លាំងពេកក៏វាជាបញ្ហាមួយដែរណាមកថាជាជនមានចំនួនរហូតដល់ទៅ8លាននាក់ក្នុងជីឈ្មោះឆ្នោតស្រាប់តែមានត្រឹមតែ4លាននាក់3លាននាក់ចេញទៅបោះឆ្នោតឬក៏ថា2លាននាក់ចេញទៅបោះឆ្នោតអានោះវាអាចបញ្ហាមួយសំខាន់ដែរទី2ប្រហែលជាមកពីគាត់គិតថាអាចនឹងមានគណៈបកផ្សេងមកជំនួសគណៈបកប្រឆាំងឬថាអាចមានសេណារីយ៉ូច្រកចេញមួយទៀតដែលមានគណៈបកនេះថាអាចជាសមោលគណៈបកប្រឆាំងដែលត្រូវបាននិយាយនេះឬក៏គណៈបកថ្មីថ្មោងដែលទៅបង្កើតអាចមានការគ្រប់គ្រងពីក្រោយដោយអ្នកនយោបាយអតីតជាគណៈបកប្រឆាំងគាត់អាចថាគាត់ endorse ទៅលើគណៈបកថ្មីគណៈបកដែលគាត់ថាអាចនឹងផ្ញើពលឹងបានចំពោះគណៈបកនោះគាត់ធ្វើការ endorse គាត់ធ្វើការគ្រប់គ្រងហើយគាត់ទាវនាវឲ្យជាគាត់របស់ឆ្នោតឲ្យគណៈបកនោះអាចនឹងជាបញ្ហាធំបាទប៉ុន្តែបើតាមលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាគឺលោកគិតថាប្រជាពលរដ្ឋកម្ពុជានឹងទៅបោះឆ្នោតភាគច្រើនសម្រាប់ការបោះឆ្នោតនៅពេលខាងមុខព្រោះកម្ពុជាមិនដែលមានប្រវត្តិថាមានម្ចាស់សម្លេងឆ្នោតតិចជាង 50% នោះទេពីព្រោះប្រជាពលរដ្ឋយើងបោះឆ្នោតរហូតដល់9លាននាក់ហើយចុះឈ្មោះបោះឆ្នោតបាន8លានជាងនាក់អញ្ចឹងទៅវាមានកម្រិតរហូតដល់ 80% ជាង 84% ជាងនៅក្នុងដែលបញ្ជីបោះឆ្នោតអញ្ចឹងខ្ញុំយល់ថាការយល់ឃើញដូចតែអ្នកមានមតិហ្នឹងវាមិនច្រើនទេបាទវាតិចតួចទេអញ្ចឹងខ្ញុំជឿជាក់ថាប្រជាពលរដ្ឋនឹងទៅបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងការបោះឆ្នោតគឺតាំងតំណាងរាស្ត្រនាខែ7ឆ្នាំ2018ខាងមុខនេះដោយចំនួនច្រើនហើយមិនដែលមានប្រវត្តិសាស្ត្រណាដែលប្រជាពលរដ្ឋទៅបោះឆ្នោតក្រោម 50% ទេបាទមិនដូចប្រទេសនានានៅខ្លះនៅលើពិភពលោកតែបោះមិនដល់ 50% ផងក៏តែកម្ពុជាយើងទាបបំផុតក៏ឡើងពី 60% ជាងដែរហើយចំពោះរឿងភ័យខ្លាចនឹងគូប្រជែងវិញលោកសុកអេសានអត់ទេយើងបន់ឲ្យតែដៃគូខ្លាំងតាអញ្ចឹងបានទៅពេលដែលបាត់បង់គណៈបកសង្គ្រោះជាតិមួយគឺថាយើងមានការសោកស្ដាយណាស់ពីព្រោះយើងបាត់បង់ដៃគូដ៏មានសក្តានុពលតែបងប្អូនមួយចំនួនលោកយល់ថាជាដៃគូដ៏ខ្លាំងហើយប្រកួតប្រជែងនេះធៀបកម្លាំងគ្នាក៏ប៉ុន្តែឲ្យយើងធ្វើម៉េចយើងបានត្រឹមការសោកស្ដាយទេពីព្រោះអំពើប្រព្រឹត្តល្មើសច្បាប់របស់មេបកប្រឆាំងក៏ដោយក្រុមអ្នកដឹកនាំបកប្រឆាំងមិនមាននរណាធ្វើជំនួសគាត់ទេគឺគាត់ធ្វើខុសច្បាប់ដោយខ្លួនឯងអញ្ចឹងយើងគ្រាន់តែបានសម្ដែងការសោកស្ដាយថាมันអាចជួយអីកើតគឺថាបាត់បង់វាស្ដាយហើយក៏ប៉ុន្តែការបាត់បង់នេះក៏បើយកការប្រព្រឹត្តល្មើសច្បាប់របស់គាត់ហើយយកអនុវត្តនិច្ចកណ្ដាភាពយកកុំឲ្យមានទោសអាហ្នឹងគឺយើងមិនអាចជួយកើតទេគឺព្រោះយើងទៅរំលោភលើនីតិរដ្ឋយើងអត់
cao thế mà chẳng bàn cả sóng đài đại khu và khu đò miền xã đà nó cố lấy riêng sóng đài có phần trái trong cuộc khả năng tạo xây tiết của ta riêng tụ bay o luôn chia khả năng tạo tôi cái đây cái năng tạo thông cái đây cái năng tạo khăn cái đây cái năng tạo sau cái đấy riêng mình ai đi dây cao thật khăn thật sau thật thông thật tôi chi thì tôi riêng của khu bị chế đưa cô cả chụp bắp nó cái năng tạo tôi cái đây cái năng tạo thông cái đấy có chi cái năng tạo cái môi tôi khía miền sức màu kiệt khía trong phố bục chụp bắp tôi khía thế màมันใช่ข้อเคลียได้ลงบัดดัดกันเพียประเทศวิจิตรทานตำแหน่งตำแหน่งอันตรายกัมพูชีในดีบัดดัดสเปียโยคลิงท้ายการประกาศปงเรื่องยุทธศาสตร์ขณะปราบประเทศจนกัมพูชีคือจีเรื่องธรรมดามันเป็นจีการภัยใครเอาไว้หนุตีการเพิ่มนโยบายของสังคมเชื่อมใจคือการยกจับตกดักจำพวกผู้เชี่ยวชาญตั้งให้เหมือนเรื่องสหกรณ์ความกระเจี๊ยบตัวสกอมันตัวสกอเลยนักน้องสังคมนั้นก็ได้การนายยืนคือการบอกชาวไทยหลักเชื่อมใจคือผู้เชี่ยวชาญจะทำโดยใช่ไหมกับการประกาศมาผ่านนโยบายคือทางโซอย่างนั้นผมเป็นจะใช้การระบาดเชื้อโรคผมเป็นการจำบานระบาดเชื้อโรคคือผมเป็นเนื้อตัดจับระบาดเชื้อโรคที่คือเรื่องธรรมดาชิโมเทนี้เราประดับกันเพียประโยชน์ทาสำหรับคณะปะได้พลอบการอำนาจรวบชนะหมดนี้การก่อสร้างตุ่มนกจัดปีโปรวัตปัจจีเหมือนเม้นจีเรื่องหลุมบ้านอะไรความโยธาเวียมันไม่ใช่เรื่องหลุมบ้านที่เบอร์ตันที่ยืนสกอลอมปีกำลังการปัดระบาดเชื้อโรคถ้าวิจิตรระบาดเยอะโลกประกาศไว้ยังจะประกอบวิจิตรระบาดเยอะคือประกาศชีวิตเพียรมวยหล่อประกาศที่ว่าสาธารณะมวยได้การหาระหะตอนจับหายประกาศในงานโทได้เมียนสลัดโทเมียนสุชีวโทกรบวิจิตรระนี่คือที่เอาไว้ได้วิจิตรระโลกประกาศโลกออกจังปลักโดปีนาเต้บสันที่งานโทเกี่ยวกับเชียดหนักกรอมเชียดตั้งปีกรอมดอลเลอร์ดอลกลมปูนั่นคือกรบเนาบอมดองปัฒนากรบเนาเอาไว้ในโลกจังบ้านยำกระทาวิจิตรระโลกมันตะควอลเรื่องการปลักโดนามวยแต่การเรียนในนองประเทศกัมพูชีโลเต้ป่ะจะนำมันสำหรับลูกยื่นสถิระโลกเมื่อเคยทาประสันประกาศปีวันนี้มีตรำแต่จีสำเร็จลูกเวียนหนึ่งขมิ้นอติโปหรือประสิทธิภาพดับใบตัวบานสำเร็จชนะในโปเป็นดาวกระไดสลายปีประจีปรัตนไหลจำต้นสักนิดปิดใบนี้มันยังจีนปีมวยได้มาเชียร์สีใบเนื้อรวมให้ตัดจับไปก็ยื่นปักกันหมายก็ต้องคลูนตังปีชนำปีก่อนดับใบเราเลยค่ะไปจีบรถบันดอกสำเร็จเจ็บปีก่อนให้แต่ในปีนี้จะทำประชาคมสุกัดนะต่อไปช้างมันได้หลอกบานเมียนสำเร็จชนะชนะสนับสนุนกัดชาวทำมันเลยสิส่วนก็ดังท่ามันไตรในท่าเราหมดก่อนแล้วก็คงแต่ดับบำพลายบนหลักชนาวบอกว่าใจลึกหาเรามันบานมันจะตกดักวัดในเอาไว้ในกองเงินประฟ้าในเอาไว้ได้โครงการกระปัดโครงการปะบันดาเชงให้หนึ่งเรื่องมวยจริงด้วยบันไดถ้าเรื่องหนึ่งอ๋อน้องวิคอนโทรลเหมือนบ้านทางเลิศคอนโทรลเหมือนบ้านแต่เรื่องมวยเทียบวิจะบุกจะบอกนี่จะมวยต้องการอ่านวัดเรื่องมวยจริงด้วยบันไดถ้ายุทธศาสตร์นโยบายมวยจริงด้วยแต่ตุ้ยอมปีการจังหวัดว่าวิจิตรแบบวิจิตรก็ใช้คลาสสิกแบบเป็นนักรายมวยจำนวนมันอาจจะใช้บาทวิจิตรการมีชนะครบมาเรื่องนำกำไรนำการกิจกรรมไอจีดาวเรื่องการกำลังไปเชิงไอจีดาวดักรายบ้านเรื่องไอ้ลงมาดันเมียนี้ในแต่กระทาเวียโดยจีมีระยะเปรย์ใครบันติหายโปรแกรมบัชนาขณะเชียดหนึ่งโจมาได้ตรำตายระยะเปรย์มันดาวมือช่างติดผมอะไรซะวิจิตรเป็นบางยีเป็นหลายตาแต่ครับเรื่องก็หายจวนปัดบองจุดเนื้อจังจุดท้าตาดีเจไว้เด็กรอบดีเจที่มุดมาให้บางเพื่อจะเป็นมาดีเจมาได้เนี่ยอาจจะเกี่ยวกับมันมีตับจัดนะโดยอันที่วิจิตรต้องการยึดตับจัดไว้การทำให้สำรวมแบบเองใช้เชื้อรูปของวัดอันนี้คือมูลที่สำคัญคนเริ่มโดยสำนักจัดปีมหาชนนางเป็นยี่ปีของบ้าที่เตรียมการอภิวัตไอ้ได้เชื้อรูปของวัดนั่นนะการวิธีนี้สหการอุปถัมภ์ได้ซึ่งเป็นยูรีกาเฟ่ได้เป็นสินโปรบัตได้มีแต่มวยกุดในกัมพูชีตุนในตนงตุรศัพท์เล็กโซนดับมวยประมาณดับประมวยปีร้อยมาภัยปีหนึ่งโซนดับมวยประมาณดับประมวยปีร้อยมาภัยปีนิกาเฟสแคมโบดีจีเนไอกิติตักษาตุนในตนงตุรศัพท์เล็กโซนดับประปีร้อยสายสบูนประบุนร้อยสายสบูนโคลิงฟิล์มมีเซวาบัตสติกเกอร์ตุกกรรมเด็กสมัยยูวีบานมวยร้อยปีร้อยกัดกำลังบ้านจับปี60ประมวยปีร้อยหลังเตอร์หนึ่งมิสติกเกอร์สวัสดิภาพกาปีใบกันเจาะ
សូមទាក់ទងតាមទូរស័ព្ទលេខ092 99 88 77 ឬ093 22 0023 សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរឱកាសឈ្នះរង្វាន់ដ៏ធំអស្ចារ្យពីក្រុមហ៊ុន ISI Steel រាល់ការជាវផលិតផល ISI Steel និង ISI Prime អស់ទឹកប្រាក់$500លោកអ្នកនឹងទទួលបានឆ្នោតសម្លាងមួយសន្លឹកសម្រាប់ឱកាសឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ពិសេសរង្វាន់ធំរថយន្ត Ford Ranger 2017មួយរង្វាន់កម្មវិធីនេះនឹងបញ្ចប់នៅថ្ងៃទី31ខែធ្នូលក្ខខណ្ឌផ្សេងៗត្រូវបានអនុវត្តទេសនាព្រឹត្តិការណ៍ពិភពលោកនៅថ្ងៃពុធម្សិលមិញលុះដល់ម៉ោង 7 យប់ទៅហើយក្រោយពីកិច្ចចរចាបានពន្យាទៅអស់ 3 ម៉ោងទើបលោកប្រធានាធិបតីរុស្ស៊ី Vladimir Putin លោកប្រធានាធិបតីទូគី Recep Erdogan លោកប្រធានាធិបតីអ៊ីរ៉ង់ Hassan Rouhani ជាលទ្ធផលនៃជំនួបត្រីភាគីជាលើកទី 1 នៅក្នុងទីក្រុងសិតឈីបានប្រកាសក្នុងសន្និសីទសារព័ត៌មានអំពីការអនុម័តសេចក្តីថ្លែងការណ៍រួមរបស់ប្រទេសទាំង3ដែលដើរតួនាំមុខក្នុងការសម្រេចបាននៅរបបពីសង្គ្រាមទៅការដំណោះស្រាយវិបត្តិស៊ីរីតាមផ្លូវនយោបាយក្រោយពីបានកំទេចសឹងដល់ឬគល់ទៅឲ្យពួកក្រុមភេរវជនក្នុងប្រទេសនេះក្នុងន័យនេះឯកសារគាំទ្រដល់គំនិតផ្ដួចផ្ដើមបំផុសមកដោយក្រុងមូស្គូឆ្ពោះទៅចាត់ចែងឲ្យប្រព្រឹត្តទៅនៅរុស្ស៊ីគឺអង្គសម័យនៃកិច្ចសន្ទនាអន្តរស៊ីរីសម្រាប់ការចូលរួមនៃគ្រប់សមាជិកស៊ីរីទាំងអស់សេចក្តីថ្លែងការណ៍រួមនោះសង្កត់ធ្ងន់ទៅលើការរក្សាទុកអធិបតេយ្យភាពឯករាជ្យភាពនិងបូរណភាពដែនដីប្រទេសស៊ីរីសូមស្ដាប់ការជាយាពីទីក្រុងមូស្គូក្នុងឋានៈជាប្រមុខនៃរដ្ឋម្ចាស់ផ្ទះទទួលជំនួបត្រីភាគីនោះលោកពូទីនបានបើកសន្និសីទសារព័ត៌មានរួមដោយថ្លែងជាអាចភាគីទាំង3បានមូលមតិគ្នាថាជោគជ័យលើសមរភូមិដែលបង្ខិតកាន់តែមកជិតនៅការរំដោះដែនដីស៊ីរីទាំងអស់ពីពួកភេរវជនហើយលើបើកទាំងដំណាក់មានគុណភាពថ្មីសម្រាប់ដោះស្រាយជាទូទៅវិបត្តិនៅស៊ីរីនិយាយឲ្យចំគឺទស្សនវិស័យជាក់លាក់ដើម្បីរៀបរយស្ថានភាពក្នុងប្រទេសនេះឲ្យបានស្រួលបួលគ្រប់ជ្រុងជ្រោយសម្រាប់ពេលយូរអង្វែងទៅមុខសម្រាប់បង្កើតទ្រង់ទ្រាយនយោបាយរបស់ប្រទេសនេះក្នុងយុគក្រោយពីសង្គ្រាមចប់ទៅបែបយ៉ាងតាក់តែងរដ្ឋធម្មនុញ្ញថ្មីជាដើមប្រទេសទាំង3បន្តធ្វើការងាររួមគ្នាយ៉ាងស្វិតស្វាញដើម្បីពង្រឹងរបបឈប់បាញ់ដើម្បីឲ្យតំបន់សន្តិសុខចំនួន4ដែលមានបង្កើតឡើងក្នុងប្រទេសស៊ីរីដំណើរការឥតខ្ចោះនឹងដើម្បីបង្កើនកម្រិតជឿទុកចិត្តគ្នារវាងបណ្ដាភាគីពាក់ព័ន្ធក្នុងជម្លោះនៅតាមទិសដៅនេះយើងបានចុចទុកជំហានដែលត្រូវឈានជាបឋមឆ្ពោះទៅជំរុញឲ្យសកម្មឡើងកិច្ចសន្ទនាអន្តរស៊ីរីឈលលើសេចក្តីសម្រេចចេញដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលេខ2254ម្ល៉េះហើយបានជាខ្ញុំសូមកត់សម្គាល់ដោយសំណោះពីការគាំទ្ររបស់លោកប្រធានាធិបតីអ៊ីរ៉ង់និងទូគីដល់គំនិតព្រួយផ្ដើមឲ្យកោះប្រជុំជាវេទិកាស៊ីរីទាំងមូលគឺអង្គសមាជនៃកិច្ចសន្ទនាអន្តរស៊ីរីយើងបានសម្រេចថាចាត់ចែងវាឲ្យបានក្នុងកម្រិតសមរម្យដោយធានាឲ្យមានការចូលរួមពីខាងបណ្ដាតំណាងសង្គមស៊ីរីគ្រប់ស្រទាប់ទាំងអស់យើងបានផ្ទុកផ្ដាក់ក្រសួងការបរទេសស្ថាប័នសន្តិសុខនិងក្រសួងការពារជាតិយើងឲ្យលម្អិតអំពីសមាជិកនៃប្រតិភូចូលរួមនឹងពេលវេលាដែលវាត្រូវប្រព្រឹត្តទៅគឺនៅក្រុងរុស្ស៊ីសូឈីលោកពូទីនសង្កត់ធ្ងន់ថាពិតជាប្រទេសទាំង3ដែលបានរួមពិភាក្សាទានបដូរផ្ដាច់ក្នុងការប្រយុទ្ធទល់នឹងពួកភេរវជននៅលើដែនដីស៊ីរីលុះទាល់តែបញ្ជាបានដោយចិត្តកុំឲ្យសាធារណរដ្ឋអារ៉ាប់ស៊ីរីបែកខ្ញែកការខំប្រឹងប្រែងរបស់រុស្ស៊ីទូគីអ៊ីរ៉ង់គឺមិនបានបណ្ដោយឲ្យពួកភេរវជនត្របាក់យកប្រទេសស៊ីរីឡើយពួកភេរវជននៅស៊ីរីបានរងនៅប្រនងទូងលើវាជាសម្រេចតើតែលេចចេញមកជាភពសំណាងសម្រាប់ខណ្ឌបញ្ចប់សង្គ្រាមដែលឆាបឆេះអស់ជាង6ឆ្នាំហើយដោយគុណគិតអំពីការបំផ្លិចបំផ្លាញទ្រង់ទ្រាយធំសម្បើមរងទទួលដោយស៊ីរីយើងតាក់តែងឡើងជាចង្កោមកម្មវិធីយូរអង្វែងទៅមុខសម្រាប់ស្ដារកសាងប្រទេសនេះឡើងវិញបន្ទាប់មកលោកប្រមុខរដ្ឋអ៊ីរ៉ង់ Hassan Rouhani ដែលអង្គុយនៅស្ដាំដៃលោកពូទីនបានថ្លែងជាអាចជាបឋមខ្ញុំសូមអរគុណលោក Vladimir Putin ចំពោះគំនិតព្រួយផ្ដើមដ៏សំខាន់ក៏ប្រជុំជាជំនួបត្រីភាគីក្នុងគោលដៅពិភាក្សាបញ្ហាសន្តិភាពនិងស្ថិរភាពនៅស៊ីរីនិងការបង្កើតលក្ខណៈសន្តិសុខសម្រាប់មាតុភូមិនិវត្តន៍នៃជនភៀសខ្លួនស៊ីរីមូលដ្ឋានរបស់អង្គការភេរវនិយមរដ្ឋអ៊ីស្លាមក្នុងប្រទេសស៊ីរីនិងអ៊ីរ៉ាក់ត្រូវបានកំទេចសឹងគ្មានសល់ទេ
នៅតំបន់មានការសម្របយោបល់គ្នាថាត្រូវតែប្រយុទ្ធទល់នឹងភាវនិយមមិនអាចคล้ายជាឧបករណ៍ឡើយសម្រាប់ប្រទេសណាក៏ដោយភាវនិយមក្នុងរូបភាពណាក៏ដោយគឺជាគ្រោះថ្នាក់ហើយឥឡូវយើងឃើញថាអង្គការរដ្ឋអ៊ីស្លាមជាគ្រោះថ្នាក់ដល់រដ្ឋណាដែលកាលពីជំនាន់មួយបានជួយជ្រោមជ្រែងពួកនេះពួកដែលសពថ្ងៃសម្រាប់ពលរដ្ឋគ្មានទោសប្រយោជន៍សោះនៅតាមរដ្ឋទាំងនោះពិតជាក្នុងស្ថានភាពនេះដែលមានកោះប្រជុំឡើងជាជំនួបកំពូលនៅក្រុងសូឈីគោលដៅចម្បងនៃជំនួបនេះគឺឆ្ពោះទៅកោះប្រជុំអង្គសមាជនៃកិច្ចសន្ទនាអន្តរសេរីសម្រាប់ការចូលរួមនៃរាល់តំណាងគ្រប់ស្រទាប់បណ្ដាជនសេរីគឺទាំងអ្នកដែលគាំទ្ររដ្ឋាភិបាលសេរីទាំងអ្នកដែលប្រឆាំងសម្រាប់តាក់តែងឡើងរដ្ឋធម្មនុញ្ញថ្មីក្នុងប្រទេសសេរីឈលលើរដ្ឋធម្មនុញ្ញនេះដែលត្រូវប្រព្រឹត្តទៅការបោះឆ្នោតនៅសេរីវាអាចคล้ายជាសារសន្តិភាពនិងស្ថិរភាពសម្រាប់តំបន់ទាំងមូលហើយប្រទេសយើងទាំង3សូមអំពាវនាវគ្រប់រដ្ឋក្នុងលោកឲ្យជួយជ្រោមជ្រែងកសាងសន្តិភាពនៅសេរីនិងបង្កលក្ខណៈសម្រាប់ការវិលត្រឡប់វិញនៃជនភៀសខ្លួនសេរីសម្រាប់ការស្ដារឡើងវិញសេដ្ឋកិច្ចសេរីតមកទៀតគឺដល់វេនលោកប្រធានាធិបតីទូគីរ៉េសេបអេរដូហ្គានដែលដើរអង្គុយនៅឆ្វេងដៃលោកពូទីនបានថ្លែងថាជាបឋមខ្ញុំសូមសម្ដែងអំណរគុណឯកឧត្តមពូទីនជាមិត្តរបស់ខ្ញុំនិងគ្រប់តែមិត្តរុស្ស៊ីរបស់ទូគីចំពោះការចាត់ចែងជំនួបកំពូលត្រីភាគីនៅក្រុងរុស្ស៊ីសូឈីក្នុងជំនួបនេះយើងបានពិភាក្សាដោយគ្មានលាក់លៀមទេអំពីជំហានដែលត្រូវឈានតទៅទៀតសម្រាប់ពង្រឹងរបបឈប់បាញ់នៅសេរីយើងបានសង្កេតឃើញថាគឺការបង្កើតបានជាតំបន់សន្តិសុខ4កន្លែងនៅសេរីដែលបានបន្ធូរបន្ថយភាពតានតឹងក្នុងប្រទេសនេះជាលទ្ធផលនៃការពិគ្រោះប្តូរយោបល់គ្នាយើងបានផ្ដោតទៅលើភាពចាំបាច់ត្រូវតែចាត់វិធានការខាងពង្រឹងការជឿទុកចិត្តគ្នាជាពិសេសខាងដឹកជំនួយមនុស្សធម៌ឲ្យបានជាប់ជានិច្ចនិងគ្មានឧបសគ្គរាំងរាទៅផ្គត់ផ្គង់ដល់បណ្ដាជនដែលយូរឆ្នាំមកហើយស្ថិតក្នុងភាពឯកោយើងបានពិភាក្សាជំហានដែលអាចរួមវិភាគទានទៅក្នុងកិច្ចចរចានៅក្រុងហ្សឺណែវថ្ងៃ28វិច្ឆិកាខាងមុខគ្រាន់នឹងដោះស្រាយជម្លោះសេរីឲ្យបានថិតថេរយោងទៅលើលទ្ធផលនៃអភិក្រមសម្រាប់បាននៅក្រុងអាស្តាណារដ្ឋធានីកាហ្សាស្ថានយើងបានចុះសម្រុងគ្នាថាត្រូវតែគាំទ្រដល់ការសមាធិអភិក្រមនយោបាយដ៏ទូលំទូលាយសេរីយុត្តិធម៌និងប្រកបដោយតម្លាភាពក្រោមការដឹកនាំរបស់ប្រជាជនសេរីផ្ទាល់ដោយដែលមានចែងក្នុងសេចក្តីសម្រេចលេខ2254ចេញដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទេសនាសារព័ត៌មានតាអត្ថបទកាសែតដែលបានបោះពុម្ពផ្សាយនៅថ្ងៃនេះនិយាយពីអ្វីខ្លះសូមស្ដាប់ការអធិប្បាយរបស់អេងគឹមហុងដូចតទៅបញ្ចប់ការស្រមៃគឺអាសនៈរបស់គណៈបកសង្គ្រោះជាតិត្រូវបានបែងចែករួចរាល់នេះគឺជាចំណងជើងនៃរឿងធំរបស់កាសែតរស្មីកម្ពុជាកាសែតរស្មីកម្ពុជាដោយគ្រាន់តែនៅក្របមុខសម្បូរទៅដោយរឿងចម្រុះដែលមានលក្ខណៈស្មុគស្មាញបន្តិចនៅក្នុងការស្វែងរកខ្លឹមសារនៃសាច់រឿងដែលកាសែតបានឡើងចំណងជើងនៅក្របមុខកាសែតបានយកខ្លឹមសារនៃសាច់រឿងទៅដាក់នៅទំព័រទី3ដោយបានរាយការណ៍ថាអាសនៈគណៈបកសង្គ្រោះជាតិត្រូវបានបែងចែកអស់ទៅឲ្យគណៈបកផ្សេងនិងបានបញ្ជូនទៅការរដ្ឋសភារួចហើយដែរដោយក្នុងនោះគណៈបកហ៊ុនស៊ិនប៉ិចបាន41អាសនៈគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់លោកថាវិស្នាទទួលបាន6អាសនៈគណៈបកខ្មែរជប់ក្រ5អាសនៈគណៈបកសែនជាតិកម្ពុជា2អាសនៈនិងគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ច1អាសនៈតែយ៉ាងណាក៏ដោយតែស្មីកម្ពុជាបានគូបញ្ជាក់ថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកខ្មែរជប់ក្របបដិសេធមិនទទួលយកព្រោះគិតថានេះគឺជាការក្បត់ឆន្ទៈរបស់ពលរដ្ឋសាច់រឿងជាមួយគ្នានេះដែរកាសែតបានដាក់ចេញមួយអត្ថបទទៀតគឺសម្ដេចក្រមព្រះនរោត្តមបានរិទ្ធនឹងក្លាយជាតំណាងរាស្ត្រមណ្ឌលកំពង់ចាមប៉ុន្តែព្រះអង្គថាមិនធ្វើជាអនុប្រធានសភាទេពីព្រោះព្រះអង្គធ្លាប់ធ្វើប្រធានសភារួចហើយនេះគឺជាខ្លឹមសារដែលមានចុះផ្សាយនៅលើទំព័រកាសែតកម្ពុជាថ្មីឬនេះក៏សំខាន់ដែរចំពោះកាសែតកម្ពុជាថ្មីប្រមាណស្ថិតនៅទំព័រមុខការបែងចែកអាសនៈគណៈបកសង្គ្រោះជាតិត្រូវបានកាសែតសរសេររៀបរាប់យ៉ាងវែងគួរសមដែរតែបើពិនិត្យទៅលើខ្លឹមសារក៏មិនសូវជាខុសគ្នាប៉ុន្មានដែរពីកាសែតរស្មីកម្ពុជាប៉ុន្តែកម្ពុជាថ្មីមិនបានរំលឹកឡើងវិញនៃដើមហេតុជាការបែងចែកអាសនៈថាមកពីហេតុអ្វីនោះទេរឿងនេះទំនងជាមិនសូវសំខាន់ណាស់ណាទេចំពោះកាសែតភ្នំពេញប៉ុស្តិ៍ដោយកាសែតបានរុញរឿងនេះទៅដាក់នៅពីជំហៀងទំព័រមកវិញដែលបានឡើងចំណងជើងរៀងប្លែកជាងកាសែតទាំងពីរគឺក៏ចបបង្ហាញឈ្មោះអនាគតតំណាងរាស្ត្រចំនួនគណៈបកសង្គ្រោះជាតិ
ខ្លឹមសារមិនសូវជាស្មុគស្មាញអានងាយយល់ភ្នំពេញប៉ុស្តិ៍ថារកឃើញហើយអនាគតតំណាងរាស្ត្រ44រូបចំនួនតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយគណៈអាសនៈចំនួន11ទៀតនៅមិនទាន់សម្រេចថាតើប្រគល់ទៅឲ្យគណៈបកណាបន្ថែមពីនេះកាសែតបានស្រង់សម្ដីលោកហ៊ុនរាជចម្រើនប្រធានគណៈបកខ្មែរអភិវឌ្ឍសេដ្ឋកិច្ចដែលអនាគតក្លាយជាតំណាងរាស្ត្រខេត្តកណ្ដាលថ្លែងថាលោកនឹងធ្វើជាគណៈបកប្រឆាំងដើម្បីជាការបង្ក្រប់កិច្ចឲ្យកម្ពុជាជៀសផុតពីការរិះគន់របស់បរទេសសាច់រឿងតែមួយកាសែតបានដាក់ចេញមួយប្រធានបទទៀតនរណាជានរណាលោកលេងពេញឡុងអះអាងថារដ្ឋសភាត្រៀមលុយឡានសម្រាប់តំណាងរាស្ត្រថ្មីជំនួសអតីតគណៈបកប្រឆាំងដោយជំរាបប្រាប់ពីខាងដើមអញ្ចឹងត្បិតតែរឿងនេះស្ថិតនៅក្នុងបច្ចុប្បន្នភាពប៉ុន្តែរឿងដែលសំខាន់ចំពោះកាសែតភ្នំពេញប៉ុស្តិ៍ឡើងចំណងជើងនៅទំព័រមុខនោះគឺលោកហ៊ុនសែនប្រមានដល់មន្ត្រីឲ្យបំពេញតួនាទីបម្រើប្រជាប្រដ្ឋទ្វេដងអត្ថបទវែងគូសំដែលកាសែតភ្នំពេញប៉ុស្តិ៍សរសេរយោងទៅតាមអ្វីដែលកាសែតអះអាងថាជាសម្លេងបែកធ្លាយចែករំលែកពេញបណ្ដាញសង្គម Facebook តែយ៉ាងណាក៏ដោយលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាប្រាប់ភ្នំពេញប៉ុស្តិ៍ថាលោកមិនទាន់ទទួលបានសារជាសម្លេងដែលត្រូវបានបែងចែកនោះទេតែលោកជឿជាក់ថាវាជារឿងធម្មតារបស់នាយករដ្ឋមន្ត្រីដែលតែងតែដាស់តឿនមន្ត្រីរបស់លោកនៅក្នុងការធ្វើកំណែទម្រង់ចំណែកលោកមាននេះអ្នកវិភាគសង្គមនិងនយោបាយថាលោកបានស្ដាប់សារជាសម្លេងនេះដែរដោយយល់ថាសារនេះបង្ហាញពីកង្វល់គឺជារឿងត្រឹមត្រូវគណៈប្រជាប្រិយភាពនៃគណៈបកកណ្ដាលអំណាចបានធ្លាក់ចុះក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះរឿងរ៉ាវនយោបាយនេះកាសែតកម្ពុជាថ្មីក៏បានរំលេចមួយអត្ថបទទៀតដែរគឺអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចដដែលលោកសុកអេសានស្នើសុំកុំយកប្រទេសស៊ីមបាវេមកប្រៀបធៀបនឹងកម្ពុជាបន្ថែមលើការឡើងចំណងជើងកាសែតបានដាក់រូបភាពដ៏គួរឲ្យចាប់អារម្មណ៍នោះគឺរូបលោកសុកអេសានផ្ទាល់តែម្ដងញញឹមធម្មតារីឯប្រធានាធិបតីស៊ីមបាវេលោកមូហ្គាបេយកដៃទល់ថ្ពាល់ក្នុងទឹកមុខស្ងួតសូមបញ្ជាក់ជូនថាលោកមូហ្គាបេប្រធានាធិបតីនៃប្រទេសស៊ីមបាវេមានអាយុ93ឆ្នាំបានចាក់ចេញពីអំណាចក្រោមសម្ដេចអបអររបស់ប្រជាប្រដ្ឋស៊ីមបាវេបន្ទាប់ពីលោកកាន់កាប់តំណែងជាប្រធានាធិបតីយូរឆ្នាំមកហើយតាំងពី37ឆ្នាំមុនគឺចន្លោះឆ្នាំ1980ជីវិតទី2តាមអ៊ីនធឺណិត Cambodia Daily ជាភាសាខ្មែរលើកឡើងថាអង្គការ ILO ទាមទារឲ្យក្រសួងការងារលើកកម្ពស់ស្តង់ដារសុខភាពនិងសុវត្ថិភាពការងារក្នុងវិស័យសំណង់ខ្លឹមសារខ្លីតែក្តោបនៃគ្រប់គ្រាន់រដ្ឋមន្ត្រីក្រសួងការងារគឺលោកអ៊ិតសំហេងឲ្យដឹងថាបច្ចុប្បន្នវិស័យសំណង់នៅកម្ពុជាមានការលូតលាស់ខ្លាំងដែលបញ្ជាក់ឲ្យឃើញពីវឌ្ឍនភាពនិងការរីកចម្រើនផ្នែកសេដ្ឋកិច្ចហើយការលូតលាស់នេះបានស្រូបយកកម្លាំងពលកម្មជាច្រើនប៉ុន្តែការអះអាងរបស់លោកអ៊ិតសំហេងគឺផ្ទុយគ្នានឹងរបាយការណ៍របស់ធនាគារអភិវឌ្ឍពិភពលោក World Bank ដែលចេញផ្សាយថាសេដ្ឋកិច្ចរបស់កម្ពុជាបានធ្លាក់ចុះពី 7% មកនៅត្រឹម 6.8% ដោយក្នុងនោះមានការស្រិតចុះក្នុងវិស័យសំណង់ផងដែរនេះបើតាម Daily ផ្សាយនៅលើទំព័រ Facebook ផ្ទុយពី Daily រស្មីកម្ពុជាមិនបានពិស្ដារដល់ម្លឹងទេដោយគ្រាន់តែសរសេរបែបធម្មតាថាកម្ពុជានិងអង្គការ ILO សហការគ្នាលើកកម្ពស់ស្តង់ដារសុខភាពនិងសុវត្ថិភាពការងារនៅក្នុងវិស័យសំណង់យើងបញ្ចប់នីតិទស្សនសារព័ត៌មានជាមួយប្រធានរឿងដែលកាសែតនាំគ្នាចុះផ្សាយនោះគឺពីខេត្តព្រះសីហនុម៉ូតូធំបុកអ្នកហាត់ប្រាណស្លាប់3នាក់ព្រាមនៅនឹងកន្លែងក្នុងនោះម្នាក់ជាខ្មែរនិង2នាក់ទៀតគឺជាជនបរទេសសហគមន៍ខ្មែរនៅប្រទេសបារាំងនៅសប្តាហ៍នេះជាងបុប្ផាណែនាំលោកអ្នកឲ្យបានស្គាល់ពីសមាគមឱសថការីបារាំងខ្មែរក្នុងប្រទេសបារាំងដែលមានឈ្មោះថា CNRP Pharma នៅថ្ងៃសប្តាហ៍មុនសមាគមមួយនេះដែលប្រមូលផ្ដុំឱសថការីទាំងខ្មែរនិងបរទេសបានរៀបចំកាឡារាត្រីសមរសមមួយដើម្បីប្រមូលថវិកាសម្រាប់ជួយផ្នែកមនុស្សធម៌នៅក្នុងប្រទេសកម្ពុជាសូមអញ្ជើញស្ដាប់ដូចតទៅអ្នកទទួលខុសត្រូវផ្នែកផ្សព្វផ្សាយព័ត៌មានរបស់ក្រុមឱសថការីបារាំងខ្មែរ GFC Pharma គឺលោកស្រីខុនវ៉ារីបានលើកឡើងពីជោគជ័យដ៏ធំធេងនៃរាត្រីសមរសមដែលបានជួយឲ្យសមាគមប្រមូលបាននូវថវិកាដ៏សំខាន់មួយសម្រាប់ជួយដល់អង្គការដើម្បីភាពញញឹមនៃកុមារនៅប្រទេសកម្ពុជាតាំងតែពីឆ្នាំ2013មកសមាគមរបស់ក្រុមឱសថការីបារាំងខ្មែរមួយនេះធ្លាប់បានរៀបចំរាត្រីសមរសមជារៀងរាល់ឆ្នាំដើម្បីស្វែងរកថវិកាជួយដល់មន្ទីរពេទ្យគុណធបុប្ផាចែកចាយថ្នាំអាហារូបត្ថម្ភដល់កុមារនេះគេនៅមិនទាន់និយាយពីថវិការបស់សមាគមដែលបានផ្ដល់បន្តទៅឲ្យសមាគមអិសរាជជននៅបារាំងដែលបានជួយសង់ផ្ទះ9ខ្នងឲ្យប្រជាជនដ៏ក្រីក្រនៅកម្ពុជា
យើងបានធ្វើកាលាមួយដែលបានទទួលថវិកាដ៏សំខាន់បានជួយដល់សមាគមភាពញញឹមនៃកុមារដែលមានជូនឆែកមួយដល់ធំហើយនឹងមានជូនជាកូនផ្ទះមួយដល់កសិករក្រីក្របាន3ទៀតចាពួកយើងនៅនេះមិនដូចថាមិនភ្លេចអ្នកដែលនៅស្រុកជើងទេបងប្អូនយើងហើយខ្ញុំសូមឆ្លៀតឱកាសនេះថ្លែងអំណរគុណណាសប្បុរសជនទាំងអស់ដែលបានមកចូលរួមក្នុងទស្សនវិជ្ជាមនុស្សធម៌របស់យើងហើយដែលជួយផ្ដល់នូវជំនួយដ៏ពិសេសមកដល់ក្រុម GFC Pharma យើងដើម្បីឲ្យយើងមានកម្លាំងរៀបចំបន្តចលនាមនុស្សធម៌យើងតទៅមុខទៀតចា៎សប្បុរសជនដែលលោកស្រីខុនវ៉ារីថ្លែងអំណរគុណមានមួយចំនួនគឺជាម្ចាស់អសត្តស្ថានអសត្តការីឬក៏ជនជាតិខ្មែរដែលបម្រើការនៅតាមមន្ទីរពេទ្យបារាំងដែលបានចូលជាសមាជិករបស់សមាគមជនជាតិខ្មែរជាអសត្តការីនិងប្រមូលផ្ដុំគ្នានៅក្នុងសមាគមតែមួយនេះគឺជាជោគជ័យដ៏កម្រមួយសម្រាប់សហគមន៍ខ្មែរនៅបរទេសលោកប៉ូចនាប្រធាន GFC Pharma Cooperative ដែលជាប្រភពផ្ដល់ជំនួយហិរញ្ញវត្ថុដល់សមាគមបានរំលឹកដល់គំនិតដំបូងដែលនាំឲ្យគេបង្កើតសមាគមអសត្តការីខ្មែរនៅប្រទេសបារាំងក្នុងឆ្នាំ1976មានមនុស្ស4នាក់ហៅមុំផុងដាទ័រហ្នឹងមានឈ្មោះ Professor Chai Hang Cheng 1 Dr. អឹងពេញហួត2ហើយ Dr. ផុនផាងី3គាត់គឺជាមុំផុងដាទ័ររបស់សមាគមអសត្តការីខ្មែរហើយនឹងកូនសិស្សអសត្តការីខ្មែរនៅប្រទេសបារាំងបាទមានឈ្មោះថា AEPK ពីដើមណាហើយក្នុងនោះគឺថាគាត់បង្កើតដើម្បីអីដើម្បីឲ្យបងប្អូនអសត្តការីយើងនឹងជួបជុំគ្នាដើម្បីជួយគ្នាទៅវិញទៅមកហើយជាពិសេសគឺខាងវប្បធម៌នឹងហ្មងបាទដើម្បីកុំឲ្យដូចថាខ្មែរយើងមកនៅស្រុកបារាំងភ្លេចវប្បធម៌ខ្មែរយើងបាទព្រោះយើងមកឆ្ងាយហើយគ្នាយើងក៏អត់ច្រើនដែរអញ្ចឹងយើងជឿឱកាសពេលដែលយើងមានពេលជួបជុំគ្នាដើម្បីធ្វើជាដូចថា manifestation culturelle មួយអញ្ចឹងទៅបាទនៅប្រទេសបារាំងជនជាតិខ្មែរជាអសត្តការីជនជាតិខ្មែរជាម្ចាស់អសត្តស្ថានតាមលោកប៉ូចនាភិជាច្រើននៃសមាជិករបស់សមាគមដែលមានប្រមាណ270នាក់នោះគឺជាម្ចាស់អសត្តស្ថានជាពិសេសនៅតំបន់ Île-de-France តែម្ដងហើយអ្វីបានជាជនជាតិខ្មែរមានវត្តមានច្រើននៅក្នុងវិស័យថ្នាំពេទ្យនៅប្រទេសបារាំងលោកប៉ូចនាបានលើកយកហេតុផលសំខាន់3បងប្អូនខ្មែរយើងគាត់និយាយទៅភាគច្រើនអ្នកដែលហួសតែសល់ពីខ្មែរក្រហមមកហ្នឹងគាត់ពីដើមគាត់ជាអសត្តការីស្រាប់ពីស្រុកខ្មែរឬក៏ជាកូនសិស្សរៀនខាងហ្នឹងហើយដល់ពេលគាត់មកដល់ស្រុកបារាំងហ្នឹងក៏គាត់តចំណេះពីគាត់ហ្នឹងគឺថាមកសុំបារាំងរៀនតទៅទៀតដើម្បីយក equivalent ហើយនឹងយក diploma ជាអសត្តការីនឹងហ្មងបាទហើយទី2មកពីនិយាយទៅhistoire ខ្មែរយើងវាវេទនាពេកនៅពេលដែលខ្មែរក្រហមជំនាន់ខ្មែរក្រហមហ្នឹងគឺយើងឃើញដូចខ្ញុំឧទាហរណ៍បានឃើញបងប្អូនយើងវិនិច្ឆ័យឡាប់ឈឺដែលអត់មានការដូចថាអបឋមអត់មានថ្នាំអត់មានអ្នកណាព្យាបាលអីទាំងអស់ហ្នឹងម្ល៉េះហើយបានមកដល់ស្រុកបារាំងហ្នឹងគឺថាយើងចង់ជ្រើសរើសផ្នែកសិក្សាមួយដែលអាចជួយទៅអនាគតនឹងជួយខ្លួនឯងផងជួយគ្រួសារខ្លួនឯងផងហើយជួយទៅដល់ប្រទេសជាតិផងហើយទី3គឺយើងបានមើលឃើញថារៀមច្បងយើងដែលគាត់បានមកមុនពួកខ្ញុំហ្នឹងគឺខ្ញុំតាមពិតគឺជា refugee ទេបាទដល់ពេលមកដល់ស្រុកបារាំងខ្ញុំឃើញថារៀមច្បងយើងគាត់រៀនខាងគាត់ជាអសត្តការីហ្នឹងគាត់មានគេថាជោគជ័យក្នុងជីវិតគាត់ហើយក្នុងកិច្ចការរកស៊ីរបស់គាត់អញ្ចឹងធ្វើឲ្យពួកខ្ញុំចង់រៀនតាមគាត់ធ្វើតាមគាត់ទាំងអស់អញ្ចឹងមានន័យថាយើងកុំភ្លេចគុណរៀមច្បងយើងទាំងអស់គ្នាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ឪពុកម្ដាយជាអសត្តការីជំរុញឲ្យកូនចៅជ្រើសរើសជំនាញដូចខ្លួននេះអាចជាហេតុផលមួយដែលធ្វើឲ្យកូនចៅខ្មែរឬក៏កូនចៅអាស៊ីនៅប្រទេសបារាំងនោះលេចមុខច្រើនគួរសមនៅក្នុងវិស័យវិទ្យាសាស្ត្របារាំងការសិក្សាហ្នឹងបើនិយាយទៅវាស្រួលទី1បងប្អូនខ្មែរយើងគាត់និយាយទៅគាត់មានច្រើនតែឪពុកម្ដាយរៀនខាងហ្នឹងឬក៏ឪពុកឬក៏ម្ដាយពេទ្យ
ឬក៏ឪពុកឬក៏ម្ដាយអសិទ្ធការីបាទអញ្ចឹងដល់ពេលកូនមកក្រោយឬក៏ក្មួយគឺគាត់តាមគ្នារហូតតអញ្ចឹងវាធ្វើឲ្យមានការត្រួតបាទក្នុងធ្វើការសិក្សាអស់នឹងហើយទី2ពីដើមមែនជីវភាពរស់នៅរបស់អសិទ្ធការីមួយគឺមានប្រសើរវាប្រសើរជាងមុខងារកិច្ចការដូចថាមេជេផ្សេងបាទប៉ុន្តែឥឡូវហ្នឹងវាមិនស្រួលទេពីព្រោះវិបត្តិសេដ្ឋកិច្ចធ្វើឲ្យប៉ះពាល់ដល់គេថាeconomy ផងអសិទ្ធដ្ឋានមួយបាទអញ្ចឹងហើយបានយើងបានបង្កើតជាសហគមន៍ហ្នឹងគឺ cooperative នឹងត្មងបាទដើម្បីយើងជួយគ្នាទៅវិញទៅមកដូចថាទិញអីវ៉ាន់ផ្ដុំគ្នាណាបាទដើម្បីឲ្យអីវ៉ាន់ហ្នឹងទិញឲ្យបានថោកតែណាយើងបានថោកទៅយើងក៏ជួយដល់អសិទ្ធដ្ឋានមួយដែលគ្នាមានការពិបាកជួយยึดយងគ្នានិងរួមគ្នាធ្វើការជាក្រុមដើម្បីការពារមុខជំនួយរបស់អសិទ្ធការីខ្មែរនេះគឺជាគន្លឹះដ៏សំខាន់មួយដែលបានជួយឲ្យជំនួយបើអសិទ្ធដ្ឋានរបស់ជនជាតិខ្មែរបានទទួលផលចំណេញកាក់កបខ្លាំងជាពិសេសនៅក្នុងប្រទេសបារាំងជាទីដែលអសិទ្ធដ្ឋានរីកដុះដោយផ្សិតរហូតដល់គេអានិយាយថានៅរាល់100ម៉ែត្រម្ដងគេអាចរកបាននៅអសិទ្ធដ្ឋានទិញថ្នាំពេទ្យដោយមិនពិបាកដែររកនោះទេជាទូទៅអ្នកដែលមានជំងឺហ្នឹងគាត់មកយកថ្នាំគឺគាត់មានបង់លុយទេបាទពីព្រោះទី1រដ្ឋបារាំងគាត់ជួយឧបត្ថម្ភជាងពាក់កណ្ដាលហើយរួចទៅបានគាត់មាន system គេហៅថា mutual គេជួយអាសរងណាគេជួយមកភាគទៀតអញ្ចឹងពេលខ្លះអ្នកជំងឺហ្នឹងគឺអត់មានចេញលុយសោះទេគាត់ទៅមើលពេទ្យអត់ចេញលុយហើយមកយកថ្នាំក៏អត់ចេញលុយដែរអញ្ចឹងមានន័យថាគាត់អាចទៅព្យាបាលដោយអត់មានអស់លុយមួយរៀលបាទនឹងហើយបានធ្វើឲ្យ system សុខាភិបាលរបស់ប្រទេសបារាំងជឿនលឿនណាបាទមានអសិទ្ធដ្ឋានជាចំនួនដែលផ្ដល់ចំណេញច្រើនក៏ប៉ុន្តែសម្រាប់លោកពលចនាវិជាជីវៈចង់ជួយយកអាសារអ្នកជំងឺក៏អាចជាហេតុផលសំខាន់មួយដែលលើកទឹកចិត្តឲ្យជនជាតិខ្មែរនៅបរទេសនោះចាប់យករបរជាអសិទ្ធការីនៅក្នុង pharmacy មួយហ្នឹងគឺថាមិនមែនមានតែលក់ថ្នាំដើម្បីព្យាបាលមនុស្សទេបាទគឺមានអីវ៉ាន់ផ្សេងដូចជាគេហៅថា parapharmacy មកយើងហៅថា cosmetic បាទហើយទៅមានថ្នាំគេហៅថា OTC over the counter ហ្នឹងគឺថាថ្នាំដែលអ្នកជំងឺមិនជាអ្នកឈឺប្រមាណទេគាត់មកទិញដោយមិនបាច់ចាំordinance បាទហើយដល់ពេលអញ្ចឹងបានធ្វើឲ្យគឺថា pharmacy ហ្នឹងគាត់មានកម្រៃចូលហើយចំណេញបានច្រើនហ្នឹងគឺថាវាមាននេះដែរនិយាយទៅវាមាន limit របស់គេបាទមិនមែនថាច្រើនលុបទេបាទពីព្រោះនៅក្នុងប្រទេសបារាំងគេតែមានច្បាប់ទម្លាប់របស់គេបាទប៉ុន្តែគាត់ថាកាលណាតែយើងទិញបានច្រើនយើងទិញបានថោកហើយកាលណាយើងទិញបានថោកពេលដែលយើងអាចទាញយកការចំណេញក៏គួរសមដែរបាទអានឹងបើបានម្នាក់ខ្មែរនៅបារាំងហ្នឹងគាត់ជួយចិត្តរកទីបើក pharmacy អញ្ចឹងមកពីលទ្ធផលហ្នឹងបាទ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 2 រសៀលនេះតទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងនឹងវិលមកជួបលោកអ្នកស្ដាប់ជាថ្មីម្ដងទៀតនៅវេលាម៉ោង 7 យប់ដែលជាការរៀបចំជូនដោយខ្ញុំសូមអរគុណពិសាដែលបានជួបបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំសពិសីនិងសហការីនៅវិទ្យុបារាំងអន្តរជាតិ RFE សូមអរគុណសូមគោរពលា